ជំរាបសួរសូមស្វាគមន៍មកកាន់ Channel YouTube និង Facebook Page Rina TVJP ជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានវីដេអូមួយនេះជំរាបសួរកូនសិស្សទាំងអស់គ្នាដែលបាននឹងកំពុងតាមដានសិក្សាកម្មវិធីភាសាជប៉ុនតាមរយៈ YouTube និង Facebook Page មួយនេះពុកម៉ែបងប្អូនដែលកំពុងតែតាមដានវីដេអូមួយនេះវីដេអូនេះគឺជាវីដេអូថ្មីនៅក្នុង channel របស់ខ្ញុំជាកម្មវិធីថ្មីឈ្មោះថារៀននិយាយអញ្ចឹងមុននឹងខ្ញុំធ្វើការណែនាំអំពីកម្មវិធីថ្មីមួយនេះខ្ញុំសូមធ្វើការណែនាំអំពីឈ្មោះ YouTube channel និង Facebook page របស់ខ្ញុំ Facebook page និង YouTube channel របស់ខ្ញុំឈ្មោះថា Rina TVJP ហេតុអីបានខ្ញុំដាក់ឈ្មោះ YouTubeនឹង Facebook page បែបនេះ Rina គឺឈ្មោះរបស់ខ្ញុំហើយ TV គឺសំដៅទៅលើវីដេអូខ្ញុំផលិតជាវីដេអូដើម្បីដាក់ចូលទៅក្នុង Facebook page និង YouTube របស់ខ្ញុំហើយ JP សំដៅទៅលើ Japan ណាជប៉ុនឬក៏ប្រទេសជប៉ុន YouTube នេះ page នេះដើម្បីខ្ញុំបង្កើតឡើងក្នុងគោលបំណងបង្រៀនភាសាជប៉ុនហើយនឹងចែករំលែកចំណេះដឹងតកតងទៅនឹងប្រទេសជប៉ុនទៅកាន់បងប្អូនណាទៅកាន់កូនសិស្សដែលចង់ដឹងចង់ឮចង់រៀនអំពីភាសាជប៉ុនហើយនឹងចង់សិក្សាស្វែងយល់អំពីប្រទេសជប៉ុនតែនៅក្នុងពេលនេះខ្ញុំបានបង្កើតកម្មវិធីថ្មីគឺឈ្មោះថារៀននិយាយរៀននិយាយនេះគឺអត់តកតងទៅនឹងភាសាជប៉ុនទេតែសម្រាប់កូនសិស្សដែលកំពុងតែសិក្សាភាសាជប៉ុននៅតែអាចបន្តរៀនភាសាជប៉ុនជាមួយនឹង Facebook page ហើយនឹង channel YouTube មួយនេះជាបន្តទៀតបានទោះបីជាមួយរយៈនេះខ្ញុំរវល់ខ្លាំងមិនបានដាក់វីដេអូបន្តតែខ្ញុំនឹងដាក់វីដេអូបន្តទៀតហើយសម្រាប់កម្មវិធី channel ថ្មីកម្មវិធីថ្មីនៅក្នុង channel និង Facebook page នេះគឺឈ្មោះថារៀននិយាយគឺអត់តកតងទៅនឹងភាសាជប៉ុនទេគឺអ្នកណាក៏អាចស្ដាប់បានដែរតើកម្មវិធីថ្មីនេះខ្ញុំនឹងនិយាយអំពីអីហើយហេតុអីបានជាខ្ញុំដាក់ឈ្មោះថារៀននិយាយតើខ្ញុំតើមូលហេតុអីបានជាខ្ញុំបង្កើតកម្មវិធីនេះឡើងគេអញ្ចឹងវីដេអូនេះគឺជាវីដេអូណែនាំអំពីកម្មវិធីថ្មីរបស់វីដេអូរបស់កម្មវិធីនឹងឯងតើរៀននិយាយគឺជាស្អីខ្ញុំនឹងធ្វើអីជាមួយនឹងកម្មវិធីឬក៏ playlist មួយនេះនៅក្នុង channel ដែរគេអញ្ចឹងទី1ខ្ញុំសូមនិយាយអំពីខ្លឹមសារដែលខ្ញុំនឹងនិយាយនៅក្នុងកម្មវិធីរៀននិយាយនេះមុនណាគេអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅក្នុងកម្មវិធីរៀននិយាយនេះខ្ញុំនឹងនិយាយអំពីការយល់ឃើញរបស់ខ្ញុំតកតងទៅនឹងសង្គមតកតងទៅនឹងជីវភាពរស់នៅតកតងទៅនឹងសិលធម៌នឹងតកតងទៅនឹងចំណេះដឹងផ្សេងផ្សេងដែលខ្ញុំទទួលបានតាមរយៈការអានការស្ដាប់ការនិយាយនេះនឹងមធ្យោបាយផ្សេងផ្សេងដែលខ្ញុំធ្លាប់ទទួលបានកន្លងមកហើយខ្ញុំធ្វើការតែរិះពិចារណាខ្ញុំយល់ឃើញខ្ញុំគិតដឹងខ្ញុំយកវាមកនិយាយនឹងចំណេះដឹងផ្សេងផ្សេងទៀតនឹងការយល់ឃើញផ្សេងផ្សេងទៀតពីពេលនេះតទៅខ្ញុំយល់ខ្ញុំទទួលបានខ្ញុំយកមកចែករំលែកនេះគឺជាអ្វីដែលខ្ញុំនឹងនិយាយ
ជាបន្តបន្ទាប់នៅក្នុងកម្មវិធី Channel មួយនេះក្នុងកម្មវិធីរៀននិយាយមួយនេះបន្ទាប់ទៀតខ្ញុំនឹងនិយាយអំពីមូលហេតុហេតុអីបានជាខ្ញុំបង្កើតកម្មវិធីនេះឡើងមូលហេតុដែលខ្ញុំបកចង់បង្កើតកម្មវិធីមួយនេះឡើងមូលហេតុទី1ខ្ញុំមាន YouTube Channel ដូចដែលពុកម៉ែបងប្អូនបានដឹងនឹងហើយគឺឈ្មោះថា Rina TV JP ដល់បងខ្ញុំដាក់នេះមេរៀនភាសាជប៉ុនហើយខ្ញុំមានក្រុម Subscribe បានឥឡូវខ្ញុំអាច Monetize បានហើយមានថាវីដេអូដែលខ្ញុំដាក់ចូលនៅក្នុង YouTube នេះគឺខ្ញុំអាចរកលុយបានតែដោយសារតែវីដេអូដែលខ្ញុំបង្រៀនភាសាជប៉ុនហ្នឹងគឺអ្នកចូលមើលគឺតិចណាមានចំនួនតិចអញ្ចឹងខ្ញុំនឹកឃើញថាអាចដាក់វីដេអូផ្សេងទៀតណាប្របាក់រកវីដេអូដាក់អញ្ចឹងខ្ញុំគិតថាដាក់វីដេអូផ្សេងមួយទៀតទៅណាមូលហេតុទី1វីដេអូមួយទៀតទៅខ្ញុំក៏នឹកឃើញថាដាក់វីដេអូហ្នឹងទៅណាបើសិនជាខ្ញុំដាក់តែវីដេអូភាសាជប៉ុនគឺចំនួនអ្នកមើលអ្នកដែលមើលហ្នឹងគឺមានតែអ្នករៀនភាសាជប៉ុនទេអញ្ចឹងអ្នកដែលរៀនភាសាជប៉ុនតិចអញ្ចឹងខ្ញុំដាក់វីដេអូហ្នឹងមួយទៀតទៅណាហើយអ្នកខ្លះចូលចិត្តមើលអ្នកខ្លះមិនចូលចិត្តមើលអ្នកខ្លះចូលចិត្តមើល channel ខ្ញុំអ្នកខ្លះចូលចិត្តរីតាម channel ផ្សេងទៀតទៅអញ្ចឹងបរិមាណនេះចំនួនដែលអ្នកចូលមើលគឺតិចអញ្ចឹងក៏ដាក់វីដេអូនឹងឡើងទី1ទី2ខ្ញុំគិតចំណេះដឹងដែលខ្ញុំទទួលបានការស្វែងយល់របស់ខ្ញុំការគិតឃើញរបស់ខ្ញុំគឺនៅក្នុងចិត្តរបស់ខ្ញុំអញ្ចឹងខ្ញុំហាក់ដូចជាខ្ញុំព្យាយាមស្វែងយល់ខ្ញុំព្យាយាមគិតតែអ្វីដែលខ្ញុំគិតឃើញអ្វីដែលខ្ញុំនិយាយដែលខ្ញុំយល់បានវានៅតែក្នុងចិត្តវានៅតែក្នុងគំនិតរបស់ខ្ញុំខ្ញុំហាក់បីដូចជាមិនមានភាពច្បាស់លាស់នៅអ្វីដែលខ្ញុំហាក់ដូចជាមានភាពស្រពិចស្រពិលនៅក្នុងចិត្តរបស់ខ្ញុំតើអ្វីដែលខ្ញុំយល់តើខ្ញុំអាចនិយាយចេញមកបានទេតើការយល់របស់ខ្ញុំនឹងគ្រប់ជ្រុងជ្រោយទេតើវាច្បាស់លាស់វាដិតកម្រិតណាដូច្នេះខ្ញុំសម្រាប់ចិត្តថានឹងនិយាយចេញជាពាក្យសម្ដីដើម្បីគូសបញ្ជាក់ជារូបអារម្មណ៍នៅការយល់របស់ខ្ញុំចេញមកក្រៅហើយបើសិនជាខ្ញុំនិយាយតែម្នាក់ឯងខ្ញុំអត់មានអារម្មណ៍និយាយមិនដឹងជានិយាយអត់កើតពីព្រោះថានិយាយទៅតែនិយាយទៅកាន់អ្នកណាមួយហើយតើខ្ញុំអាចនិយាយទៅកាន់អ្នកណាម្នាក់ខ្ញុំរើសអ្នកណាឲ្យមកអមស្ដាប់ការនិយាយរបស់ខ្ញុំដូច្នេះហើយខ្ញុំមាន YouTubeអញ្ចឹងខ្ញុំនិយាយជាសាធារណៈតែម្ដងទៅអញ្ចឹងខ្ញុំនិយាយជាសាធារណៈទី1គឺពេលដែលខ្ញុំកំពុងនិយាយខ្ញុំដឹងថានឹងមានមនុស្សជាច្រើននឹងស្ដាប់ខ្ញុំណាអាចមានកូនសិស្សរបស់ខ្ញុំនឹងស្ដាប់ខ្ញុំដូច្នេះហើយណាអាចមានអ្នកផ្សេងអញ្ចឹងមានមនុស្សច្រើនការនិយាយរបស់ខ្ញុំគឺមានការប្រុងប្រយ័ត្នហើយការនិយាយរបស់ខ្ញុំគឺមែនតែនណាខ្ញុំនិយាយគឺនិយាយថាក្នុងបំណងនិយាយគឺមែនតែនដូចវេទិកាសាធារណៈអញ្ចឹងអញ្ចឹងការគិតយល់របស់ខ្ញុំខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពមែនពេលដែលខ្ញុំនិយាយខ្ញុំព្យាយាមគិតខ្ញុំដាក់អារម្មណ៍និយាយឲ្យអស់ពីសមត្ថភាពអញ្ចឹងរាល់ការគិតយល់របស់ខ្ញុំនេះចិត្តរបស់ខ្ញុំដែលគិតឃើញខ្ញុំបរិយាយវាជាពាក្យសម្ដីដើម្បីគូណាគូវាចេញជារូបអារម្មណ៍ជាចង់ដឹងខ្លួនឯងថាតើខ្ញុំអាចនិយាយចេញនៅអ្វីដែលខ្ញុំយល់បានដែរទេតើអ្វីដែលខ្ញុំនិយាយនឹងពេលនិយាយទៅវាគ្រប់ជ្រុងជ្រោយដែរទេហើយបើខ្ញុំខ្លួនឯងនិយាយហើយអាចស្ដាប់អានអាចមើលវីដេអូខ្លួនឯងបានហើយមួយទៀតតាមរយៈសាធារណជនដែលពួកម៉ែប
បងប្អូនដែលតាមដានវីដេអូនឹងក៏អាចខមមិនណាបើសិនជាការនិយាយណាការយល់ឃើញរបស់ខ្ញុំមានកន្លែងខ្វះខាតឬក៏មានកន្លែងណាខុសឆ្គងបងប្អូនបងប្អូនអាចណាខមមិនកែលម្អបានអញ្ចឹងក៏ខ្ញុំសម្រេចចិត្តធ្វើវីដេអូនឹងឡើងមកមួយទៀតខ្ញុំហាក់ដូចជាអៀនក្នុងការនិយាយនៅគោលំណងមួយនេះតែខ្ញុំមានណាក៏និយាយចេញមកគោលំណងមួយនេះណាហេតុអីបានជាខ្ញុំចង់បង្កើតណាកម្មវិធីមួយនេះឡើងគឺខ្ញុំមានគំនិតចង់ចែករំលែកហេតុអីបានខ្ញុំនិយាយថាខ្ញុំអៀនខ្ញុំដោយសារខ្ញុំពុំមានទំនុកចិត្តវាអត់ខ្ញុំអត់ដែរនិយាយជាសាធារណៈណាហើយការយល់របស់ខ្ញុំគឺពុំសូវបាននិយាយទៅកាន់មនុស្សច្រើនទេណាដូច្នេះហើយខ្ញុំហាក់ពុំមានទំនុកចិត្តអំពីគំនិតរបស់ខ្ញុំណាហើយមានអារម្មណ៍ថាតើខ្លួនឯងណាចេះអីតើខ្លួនឯងមានស្អីដែលទៅចែកគេណាចង់ចែករំលែកតើថាតើខ្ញុំមានអីទៅចែកគេដែរអត់តើអ្វីដែលខ្ញុំមាននឹងល្អដែរអត់អញ្ចឹងហាក់មានភាពស្ទាក់ស្ទើរតែខ្ញុំមានចិត្តចង់ចែកព្រោះខ្ញុំគិតអ្វីដែលខ្ញុំនឹងនិយាយគឺអ្វីដែលកើតអំពីការយល់របស់ខ្ញុំហើយខ្ញុំគិតថាវាត្រូវតែអ្វីដែលខ្ញុំគិតថាត្រូវនឹងអាចនឹងខុសដូច្នេះហើយវាអាចខុសខ្ញុំនិយាយខ្ញុំគិតថាត្រូវហើយបានខ្ញុំនិយាយបានខ្ញុំគិតឃើញថាត្រូវបានខ្ញុំយកមកចែកណាតែអ្នកផ្សេងអាចគិតថាខុសហើយគំនិតនឹងអាចខុសមែនណាអាចខុសមែនហើយក៏អាចត្រូវដែរហើយពេលនេះខ្ញុំគិតថាត្រូវតែពេលក្រោយគំនិតដែលខ្ញុំនិយាយពេលនេះខ្ញុំអាចគិតថាខុសក៏ថាអាចខុសវិញក៏ថាបានដែរពីព្រោះសមត្ថភាពនិងព័ត៌មានដែលខ្ញុំទទួលបានណាថ្ងៃក្រោយខ្ញុំអាចគិតណាខ្ញុំអាចមានសមត្ថភាពក្នុងការពិចារណាឲ្យបានមុតមមជាងមុនទៅអាចនឹងយល់ថាគំនិតដែលខ្ញុំនិយាយនៅពេលនេះខុសណាអូខេអញ្ចឹងខ្ញុំសិះសើក្នុងការថានឹងខ្ញុំយកមកចែកណាអញ្ចឹងខ្ញុំប្រហែលជាពុំមានអ្វីដែលល្អខ្លាំងយកមកចែកទេតែខ្ញុំមានចិត្តចង់ចែកនេះជាមូលហេតុដែលនាំឲ្យខ្ញុំបង្កើតជាកម្មវិធីណាថ្មីមួយនេះឡើងហើយមួយទៀតហេតុអីបានជាខ្ញុំដាក់កម្មវិធីនេះថារៀននិយាយមូលហេតុដែលខ្ញុំដាក់ថាកម្មវិធីនេះជាកម្មវិធីរៀននិយាយមូលហេតុនឹងគឺដោយសារតែខ្ញុំអត់ទំនុកចិត្តនឹងឯងហើយអ្វីដែលខ្ញុំគិតដែលអ្វីដែលខ្ញុំយល់ឃើញនឹងខ្ញុំអត់ដឹងថាវាគ្រប់ជ្រុងជ្រោយប៉ុណ្ណាខ្ញុំអត់ដែរនិយាយចេញជួនកាលគិតយល់ហើយនិយាយដល់ពេលនិយាយទៅការប្រើពាក្យពេចន៍ខុសជួនកាលវាភាំងខ្ញុំអត់ដែរមានបទពិសោធន៍និយាយជាសាធារណៈទេដូច្នេះដល់ពេលដែលខ្ញុំនិយាយច្បាស់ជាខុសហើយណាហើយគំនិតអត់ដែរបានគូកងអញ្ចឹងខ្ញុំចាប់ដើមយកវាមកនិយាយអញ្ចឹងបើសិនជាការនិយាយទៅមានកលលៃខុសឆ្គងពាក្យសម្ដីដោយអចេតនាកលលៃណាមួយឬដោយចេតនាដោយចេតនាចង់និយាយតែវាអត់ដឹងថាខុសណាយល់ខុសនិយាយទាំងខុសអញ្ចឹងទៅបើសិនជាខ្ញុំនិយាយខុសឬក៏មានការប៉ះពាល់កលលៃណាកុំឲ្យមានការប៉ះទង្គិចព្រោះសូមពុកម៉ែបងប្អូនគិតថាវីដេអូខ្ញុំគឺជាវីដេអូរៀននិយាយណាខ្ញុំមិនសង្កត់ថាអ្វីដែលខ្ញុំនិយាយគឺត្រូវទេអញ្ចឹងបើកលលៃណាត្រូវសូមពុកម៉ែបងប្អូនអាចយកទៅត្រីរីពិចារណាអាចគិតយកទៅប្រើប្រាស់បានកលលៃណាខុសសូមកុំចាត់ទុកថាវាជាបានការអីណាគ្រាន់តែជាការរៀននិយាយរបស់ខ្ញុំប៉ុណ្ណោះអញ្ចឹងបើសិនជាកលលៃណាដែលអាចជួយកែសម្រួលបានក៏អាចខមមិនដើម្បីកែសម្រួលទៅបើកលលៃណាថាប៉ះពាល់ឆ
្រុមឆ្លងសូមអធិស្ឋានណាហើយអញ្ចឹងវីដេអូនេះខ្ញុំធ្វើការណែនាំប៉ុណ្ណឹងណាវីដេអូនេះគឺជាវីដេអូទី1ខ្ញុំណែនាំអំពីកម្មវិធីតែដើម្បីអោបន្តណាដើម្បីឲ្យតម្រុយថាតើការវីដេអូរៀននិយាយហ្នឹងកម្មវិធីថ្មីនឹងវាមានទម្រង់បែបណាណាវាមានលក្ខណៈបែបណាខ្ញុំឲ្យអោបតម្រុយបន្តិចណាតាមរយៈកូនរឿងមួយណាតាមរយៈកូនគំនិតមួយដែលខ្ញុំលើកមកនិយាយដើម្បីតបជាវីដេអូនេះគេអញ្ចឹងខ្ញុំសូមនិយាយពីរឿងមួយតកតងទៅនឹងការស្រឡាញ់កូនណាតកតងទៅនឹងការស្រឡាញ់កូនបន្តិចខ្ញុំនិយាយតកតងបាត់ពិសោធន៍ខ្លួនឯងជាមួយនឹងកូនរបស់ខ្ញុំខ្ញុំនៅពេលដែលខ្ញុំសង្កបញ្យលកូនពេលដែលខ្ញុំបញ្យលកូនបរិញ្ញកូនអីចឹងទៅខ្ញុំហាក់ដូចជាទទួលអារម្មណ៍កូនទៅបាននិយាយទេខ្ញុំហាក់ដូចជាទទួលអារម្មណ៍ថាកូនរបស់ខ្ញុំទូចមកវាធំចាប់ដើមរៀងធំតិចមកកូននឹងអត់ចង់ធំទេមានខ្លួនធំហើយនេះខ្លួនរៀងធំធំធំគ្រាន់ណាកូនរបស់ខ្ញុំអាយុ4ឆ្នាំធំគ្រាន់ហើយតែចិត្តនឹងចង់ទូចចង់នៅធ្វើជាចរិតអ៊ំក្មេងចង់ឲ្យគេចាប់ទុកខ្លួនឯងជា baby ជាក្មេងឈឺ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 ដូចនៅពីទូចអញ្ចឹងចង់ឲ្យម៉ែឪចង់ឲ្យអ្នកជំនាញនឹងចាប់ទុកជាថាខ្លួនឯងជាកូនងារហូតចរិតខ្ញុំឃើញសភាពចិត្តនឹងចង់ធ្វើអញ្ចឹងអត់ចង់ធំទេចង់ឲ្យអ្នកជំនាញនឹងគឺស្រឡាញ់ចាប់ទុកជាក្មេងមិនដឹងអីរហូតណាមានតែចង់ឲ្យនៅក្មេងរហូតពេញចិត្តនឹងការថែទាំពេញចិត្តនឹងការជំនិតទុកដាក់ណាពេញចិត្តនៅអ្វីដែលខ្លួនឯងទទួលបាននៅពីតូចអញ្ចឹងអត់ចង់ធំដល់ពេលដែលខ្ញុំទទួលអារម្មណ៍បែបនេះជាការដោះស្រាយគឺខ្ញុំលើកឧទាហរណ៍ឲ្យកូនខ្ញុំទឹកពួកខ្ញុំមាន2នាក់អញ្ចឹងខ្ញុំសួរកូនថាកូនមកសួរកូនឯងប៉ាឃើញកូនស្រឡាញ់កូនឆ្កែកូនឆ្មាស្រឡាញ់កូនសត្វទូចទូចស្រឡាញ់កូនសត្វទូចទូចចេះស្រឡាញ់កូនឆ្កែកូនឆ្មាខ្ញុំសួរអញ្ចឹងតើហេតុអីបានកូនឯងស្រឡាញ់កូនឯងស្រឡាញ់ឃើញរូបរាងវាទូចទេកូនឯងឃើញវាដើរទេតាឬសំឡេងវានិយាយវាអត់ច្បាស់ហ៎ឃើញបបោមាត់វាកំហងហ៎ឃើញរោមវាច្រាងច្រាងហ៎តើកូនស្រឡាញ់អញ្ចឹងមែនអត់ណាកូនថាស្រឡាញ់អញ្ចឹងមែនណាតើបើកូនឆ្កែឧទាហរណ៍ថាកូនឆ្កែកូនឆ្មាវានៅទូទូអញ្ចឹងរូបរាងវាគួរឲ្យស្រឡាញ់ណាឃើញសភាពគួរឲ្យស្រឡាញ់កូនឯងស្រឡាញ់អីស្រឡាញ់រូបរាងវាហ៎ស្រឡាញ់សភាពវាហ៎វិញណាកូនរបស់ខ្ញុំវាប្រកាសឡាញ់នេះសរោមវាអញ្ចឹងទៅវាដើរអត់ត្រង់អញ្ចឹងទៅវាយំញីញីអញ្ចឹងទៅថារូបរាងវាគួរឲ្យស្រឡាញ់ហ្នឹងគេខ្ញុំក៏និយាយទៅកាន់កូនខ្ញុំថាកូនដឹងទេប៉ាស្រឡាញ់កូនប៉ាស្រឡាញ់ដូចកូនឆ្កែកូនឆ្មាអញ្ចឹងកូនអាស្រឡាញ់កូនឯងហ្នឹងស្រឡាញ់ដូចកូនឆ្កែកូនឆ្មាអញ្ចឹងកាលកូនឯងនៅពីទូចនេះនៅរូបរាងទូចទូចអាស្រឡាញ់ដូចកូនឆ្កែកូនឆ្មាអញ្ចឹងកូនខ្ញុំស្រឡាញ់កាំងហើយសួរថាហេតុអីបានជាប៉ាស្រឡាញ់កូនដូចកូនឆ្កែកូនឆ្មាអញ្ចឹងចង់មានន័យថាមានអារម្មណ៍ថាសង្ឃាចិត្តកូនខ្លួនឯងចាប់ទុកកូនដូចកូនឆ្កែកូនឆ្មាអញ្ចឹងតែខ្ញុំបកស្រាយទៅកាន់កូនខ្ញុំថាកូនប៉ាស្រឡាញ់កូនពេលដែលកូននៅទូចហ្នឹង
យាយអត់កើតអត់ទាន់ចេះនិយាយណានិយាយអត់ច្បាស់ចេះដើរទេតាក់ហើយរូបរាងហ្នឹងគឺគោឲ្យស្រឡាញ់ទូចគោក្មេងទូចដែលអត់ទាន់ចេះដើរឬក៏ដើរដួលអីហ្នឹងហើយរូបរាងកូនក្មេងរូបរាងកូនប៉ាមិនមែនស្រឡាញ់កូនចាត់ទុកកូនជាកូនឆ្កែកូនឆ្មាទេតែរបៀបនៃការស្រឡាញ់គឺដូចគ្នាស្រឡាញ់កូនគឺស្រឡាញ់ទៅលើអ្វីដែរស្រឡាញ់ទៅលើរូបរាងដែលគួរឲ្យស្រឡាញ់ស្រឡាញ់ទៅលើការលើកដាក់លើកដៃលើកជើងដែលតេះតាស់ស្រឡាញ់ទៅលើការនិយាយមិនច្បាស់គឺស្រឡាញ់ទៅលើតល្វីដែលឃើញណាអ្វីដែលមើលឃើញអ្វីដែលស្ដាប់ឮគឺស្រឡាញ់ដូចកូនឆ្កែកូនឆ្មាអញ្ចឹងប៉ាសូកូនបន្តកូនឆ្កែកូនឆ្មាដែលកូនស្រឡាញ់ទុំទុយហ្នឹងតើនៅពេលដែលរូបរាងដែលគួរឲ្យស្រឡាញ់របស់វាហ្នឹងពេលដែលវាធំទៅឆ្កែយើងនេះណាខ្ញុំមានឆ្កែមួយតើឆ្កែយើងនេះណាពេលធំអញ្ចឹងទៅពេលវាចាស់អញ្ចឹងទៅពេលវាធំឡើងអញ្ចឹងទៅតើរូបរាងវាកូនឯងស្រឡាញ់រូបរាងវាដូចកូនឆ្កែកូនឆ្មានៅទុយទេគឺថាអត់ស្រឡាញ់ទេកូនខ្ញុំឆ្លើយថាអត់ស្រឡាញ់ទេអត់ស្រឡាញ់រូបរាងអញ្ចឹងទេតើកូនស្រឡាញ់ណាស្រឡាញ់ឆ្កែរបស់យើងស្រឡាញ់ត្រង់ណាកូនស្រឡាញ់ត្រង់ណាចាប់ដើមឆ្លើយឆ្កែនេះវាចេះអញ្ចឹងវាឆ្លាតអញ្ចឹងវាចេះវាចេះពេលដែលហៅវាមកណាវាដឹងអីចឹងទៅហើយយប់ឡើងឆ្កែនេះចេះស្រឡាញ់ឆ្កែនេះណាវាតែដេកមកទ្វារវាដេកយាមវាអត់ទៅណាវាដេកយាមមកទ្វារអូវាចេះធ្វើការងារចេះនិយាយស្ដាប់អីចឹងទៅហើយពេលខ្លះចឹងហើយកូនតែពេលខ្លះកូនឯងខឹងឆ្កែដែរដែរកូនអត់សូវស្រឡាញ់តាមមូលហេតុអីមូលហេតុមកពីឆ្កែវាខុសចេះទៅរៀបរាប់មូលហេតុហើយខ្ញុំនិយាយទៅកាន់កូនថាកូនប៉ាដូចគ្នាកូនប៉ាណាកាលនៅពីតូចប៉ាស្រឡាញ់លើអារូបរាងអាសបកកូនហ្នឹងវាគួរឲ្យស្រឡាញ់ប៉ាមើលតែវាក្រៅទៅគួរឲ្យស្រឡាញ់តែនៅពេលដែលធំឡើងបាត់ហើយកូនអារូបរាងកូនគួរឲ្យស្រឡាញ់អាសម្ដីនិយាយមិនច្បាស់អាដើរតេះតាស់ហ្នឹងគឺបាត់អស់ហើយកូនអត់មានទីទេអញ្ចឹងប៉ាលែងស្រឡាញ់អាហ្នឹងហើយអញ្ចឹងប៉ាស្រឡាញ់កូនតែប៉ាចាប់ដើមនិយាយស្រឡាញ់កូនគឺស្រឡាញ់ត្រង់ថាអឺកូននេះចេះកូននេះឆ្លាតអីកូននេះចិត្តល្អអីកូននេះដឹងខុសដឹងត្រូវដឹងឆ្កងកូននេះចេះគិតសកតកូននេះចែករំលែកពេលអ៊ំស្រឡាញ់កូនតាប៉ានិយាយពីស្រឡាញ់កូនព្រាមគឺប៉ានិយាយថាកូននេះឆ្លាតកូនឆ្លាតអូកូននេះល្អម្លេះអូកូននេះចេះដឹងអីគឺប៉ាអត់ឯនិយាយទៅកាន់រូបរបស់កូនតែគូឲ្យខ្នាញ់ដូចមុនទៀតហើយតែបើសិនជាកូនធំហើយរូបរាងរបស់កូនតែគូឲ្យស្រឡាញ់នឹងបាត់ហើយរូបរាងកូនធំហើយបើសិនជាធំហើយអញ្ចឹងគឺសម្បកកូនរូបរាងកូនអត់មានអីធ្វើឲ្យប៉ាស្រឡាញ់ដូចវាក្មេងទីទេបើសិនជាសម្បកធំតែកូនធ្វើចរិតដូចក្មេងចរិតដូចកូនញ៉ាតើប៉ាស្រឡាញ់កូនទេប៉ាស្រឡាញ់កូនទេប៉ានឹងស្អប់កូនទៅវិញទេរូបធំតែចរិតដូចកូនញ៉ាគឺប៉ាអត់ចូលចិត្តមិនត្រឹមតែមិនស្រឡាញ់បើសិនជាកូនធ្វើចរិតដូចកូនញ៉ាគឺមិនត្រឹមតែប៉ាមិនស្រឡាញ់ទេគឺស្អប់ទៀតអញ្ចឹងម្ដងទៀតណាកូនពេលដែលប៉ាស្រឡាញ់កូនចាប់ដើមអ្វីដែលធ្វើឲ្យប៉ាស្រឡាញ់គឺចាប់ដើមរាប់ហ៎ប៉ារាប់ហ៎អូកូនចេះអីកូនឯងឆ្លាតអូកូនឯងដឹងខុសដឹងត្រូវដឹងឆ្កងអូចេះគិតគូរចេះអីចឹងទៅ
គឺរៀបរាប់គឺមិនមែនសបករបស់កូនទេគឺទៅចិត្តកូនវិញអញ្ចឹងអ្វីដែលប៉ាស្រឡាញ់គឺចិត្តកូនពូកូននេះតូចប៉ុណ្ណេះដឹងដឹងលឿនអញ្ចឹងអ្វីដែលប៉ាស្រឡាញ់គឺមិនមែនដូចកូនក្មេងទេកូនត្រូវគិតថាតើពូធ្វើបែបណាទៅបើសិនជាកូនចង់ឲ្យប៉ាស្រឡាញ់ណាអូខេអញ្ចឹងអឺនេះគឺជាករណីមួយដែលខ្ញុំជួបហើយខ្ញុំអនុវត្តនៅក្នុងក្រុមគ្រួសាររបស់ខ្ញុំហើយវាជាវីដេអូដំបូងដែរខ្ញុំនិយាយរឿងភ័យហើយมันគ្រប់ជ្រុងជ្រោយទេហើយនេះគឺជាតម្រុយដែលថាតើខ្ញុំនឹងនិយាយអីនៅក្នុងវីដេអូជាបន្តបន្តទៅទៀតហើយក៏វីដេអូនេះក៏វិញដែរខ្ញុំសូមបញ្ចប់ហើយក៏សូមអធិស្ឋានបើសិនជាមានការលើកលោកជាកំចងកន្លែងណាសូមគិតថាវីដេអូនេះគឺជាការរៀននិយាយរបស់ខ្ញុំចុះអញ្ចឹងសូមជម្រាបលាពុកម៉ែបងប្អូនត្រឹមប៉ុណ្ណឹង